ីកន្លងទៅថ្ងៃទី10ក្រុមការងារទូរទស្សន៍អនឡាញ TNM បាទក៏បានចុះទៅផ្តិតរូបភាពផ្ទាល់ដើម្បីជម្រាបជូនទៅដល់ថ្នាក់លើជម្រាបជូនទៅដល់ប្រមុខរាជរដ្ឋាភិបាលប្រជាជនកម្ពុជាយើងទេតើមានរឿងអីមិនត្រូវដោះស្រាយមិនបានបាទបតិភិអ្វីក៏បានដែរឲ្យតែយើងមានឆន្ទៈដោះស្រាយជុំវិញរឿងនេះទូរទស្សន៍អនឡាញ TNM បានធ្វើដំណើររាប់រយជិត 1,000 គីឡូដើម្បីទៅដល់ទីតាំងប្រជាពលរដ្ឋរងគ្រោះរងចាំទទួល TNM ដូចជារងចាំស្ដាច់អញ្ចឹងបាទដូចជារងចាំយុរដ្ឋរៃអញ្ចឹងប៉ុន្តែយ៉ាងម៉េចដោយសារថ្នាក់លើអត់ដឹងហ៎ថ្នាក់លើលោកអត់ដឹងដល់អញ្ចឹងប្រជាពលរដ្ឋមានតែព័ត៌មានផ្សាយទលំទលាយទៅក៏ខលមកទូរទស្សន៍អនឡាញ TNM ខ្ញុំក៏មិនបានជឿដែរបាទខ្ញុំអត់បានជឿទេទើបតែខ្ញុំចុះទៅផ្ទាល់ជាមួយក្រុមការងារផ្ទាល់ឃើញថា200គ្រួសារគាត់ទិញពីលោកបកុលតាហ៊ានមួយនោះទឹកសម្ដែងបាទទឹកសម្ដែងនោះដែលមានអាញាធរភូមិឃុំសញ្ញៃឲ្យគាត់គាត់មិនមែនទៅចាប់ដីគ្មានកម្មសិទ្ធិណាគាត់ចាប់ដីទិញពីអាញាធរអត់ទិញពីប្រជាជនមួយដែលមានអាញាធរដឹងឬបាទគាត់មិនមែនជាអ្នករងគ្រោះទេអ្នកណាដែលខុកខិតប្រហែលជាអីបើយោងទៅតាមរបាយការណ៍សេចក្តីបំភ្លឺរបស់លោកអបាលស្រុករដ្ឋបាលស្រុកខេត្តរដ្ឋបាលស្រុកកៅស៊ីម៉ាបាទកៅស៊ីម៉ាគាត់ថាអត់មានទេ200គ្រួសារហ្នឹងដី2 1000ហាក់នឹងអត់មានទេដីហ្នឹងគឺចំណោះឲ្យក្រុមហ៊ុន Victoria អីណានោះ Pacific អីណានោះមាន2 3ក្រុមហ៊ុនប៉ុន្តែជាក់ស្ដែងទូទៅអនឡាញទៅដល់ឃើញដល់ក្រុមហ៊ុនអីខ្លះជីកកោះកកាយដីយកថ្មម៉ាត់អស់ចេញពីផែនដីបាទបន្តិចទៀតជួយផែនដីមិនដឹងទេអត់តែអនុញ្ញាតបែបនេះលោកគេអាយុអីជួយទៅផ្ទាល់ឃើញផ្ទាំងធំធំប៉ុនបន្ទប់នេះក៏មានដែរបាទបាទនេះបាទប្រិយមិត្តទូជនឃើញមើលទស្សនវិជ្ជាបាទអត់មានស្រែអីមានតែដីក្រុមហ៊ុនទាំងអស់នេះមើលបងប្អូនកុំឲ្យថាទូទូអនឡាញ TNM ចេះតែនិយាយជាង30ក្រុមហ៊ុនចិននៅទីនោះជាង30ក្រុមហ៊ុនមាន35ក្រុមហ៊ុនបាទបាទដែលកំពុងតែកកោះកកាយប្រទាំងថ្មដ៏ធំធំយកពីក្នុងផែនដីមកដើម្បីយកមកធ្វើជាថ្មម៉ាបាទហើយឮថាដីនោះដូចជាមានវាំងននខ្មៅផងបាទបាទក្រុងទុកដូចចាត់ចែងទៅឲ្យក្រុមហ៊ុនអីផ្សេងហ៎បាទមិនមែនក្រុមហ៊ុនប៉ាស៊ីហ្វិកទេបាទប៉ុន្តែដីដែលជាបរដ្ឋគាត់ទិញពីលោកទឹកសម្ែតនោះការដែលលោកទឹកសម្ែតជាយោធានៅទីនោះការពារហៅថាការពារនៅទីនោះបាទដល់ពេលក្រោយពេលដែលសុខសន្តិភាពមកក៏លោកទឹកសម្ែតលក់ទៅឲ្យពួកគាត់ជាបរដ្ឋនៅទីនោះប្រមាណ200កោសានៅក្នុងមួយកោសា5ហិកតាលោកកញ្ញុបាទបាទយើងពីសមិញថា5ហិកតាហ្នឹងតែ500មិនមែន1ហិកតា500ទេសំទោសប្រិមត្តជនគឺ5ហិកតាហ្នឹងស្មើនឹង500ដុល្លារ1ហិកតាហ្នឹងគាត់ទិញពីគេហ្នឹងគឺ100ដុល្លារ400,000រៀលបាទ400,000រៀលបាទឲ្យច្បាស់មកទល់ពេលនេះគឺខាងអភិបាលស្រុកកែវសីមាលោកបានបដិសេធថាអត់មានជាបរដ្ឋ200កោសាអត់មានដី1000ហិកតាទេប៉ុន្តែពជាបរដ្ឋទាំង200កោសានោះគាត់មានឯកសារលក់ទិញពីឈ្មោះទឹកសម្ដែងដែលមានការប្រថត្រាពីលោកមេឃុំបាទបាទលោកមេឃុំនិងស្មានឃុំផងដែរបាទដែលដឹងលឺនៅទីនោះបាទអញ្ចឹងជុំវិញយើងនេះធីនអឹមសូមឲ្យប្រមុខថ្នាក់ដឹកនាំដែលមានសម្ដេចតេជោសម្ដេចពុកជួយដល់ពជាបរដ្ឋទាំង200កោសានោះផងហើយជាពិសេសគឺនៅខេត្តមណ្ឌលគិរីនេះគឺមន្ត្រីគ្រប់គ្នាគ្រប់ខិតគ្នាច្រើនមកដើម្បីយកដីជាប្រវត្តិនឹងបើតាមតែខ្ញុំដឹងព័ត៌មានកន្លងមកប៉ុន្តែអ្វីដែលសាលាស្រុកចេញសេចក្តីបំភ្លឺខ្ញុំបានជម្រាបជូនសាធារណជនឥឡូវសាលាស្រុកគាត់បដិសេធថាអត់មានដីឥឡូវប្រជាជននៅតែមកទៀតនៅតែទាមទារគាត់ថាឥឡូវសំណពរចុងក្រោយរបស់ប្រជាជននេះគាត់សុំឲ្យចង្វាយស្រុកកៅសីមាហ្នឹងធ្វើវេទិកាសាធារណៈចំពោះគាត់ប្រជាពលរដ្ឋ200គ្រួសារហ្នឹងឲ្យគាត់បានគាត់អស់ចិត្តឯកសារគាត់មានចាឥឡូវលោកច្វាយស្រុក
ក្រៃលោកជួយស្រុកបំរើប្រជាជនឥឡូវប្រជាជនគាត់កាត់ទុកមិនសុខចិត្តហេតុអីមិនព្រមដោះស្រាយគាត់ហើយបើប្រជាជនប្រាប់វិញបើហៅពួកគាត់ទៅស្រុកវិញអត់ឲ្យគាត់និយាយអីនេះគាត់ថាអត់បាននិយាយអីទេមិនបាននិយាយអីមកអញ្ចឹងហៅទៅទីបាទណោះខាត់សាំងពួកគាត់នឹងអីហួសហេតុពេកណាឥឡូវសុំឲ្យបច្ចេកទេសចាក់រូបសំឡេងវិជាប្រវត្តិដែលនៅក្នុងភូមិឃុំហ្នឹងដើម្បីឲ្យលោកអភិបាលស្រុកកៅសីមានឹងឲ្យដឹងកុំឲ្យថាទូអនឡាញធានអឹមមិនចេះតែនិយាយចេះតែថាបាទណាសុំជើញបច្ចេកទេសខ្ញុំសូមថ្លែងអំណរគុណនិងសូមជម្រាបសួរដល់សម្តេចយាយសម្តេចតានិងសម្តេចហ៊ុនសែននិងដល់ក្រុមគ្រូសាទាំងអស់សូមឲ្យលោកជួយដល់ខ្ញុំផងព្រោះខ្ញុំមកនេះមិនតែខ្ញុំទៅមិត្តកាត់ទន្ទ្រានរស់រានដីដែលជាចម្រោកសัตว์ឬក៏ជាដីប៉ះពាល់ណាទេដីនេះខ្ញុំក្រុមប្រជាពលរដ្ឋទាំងអស់គ្នានេះទិញលោកទឹកសមេតដល់ខ្ញុំមករស់នៅកន្លែងនេះលោកទឹកសមេតបានឲ្យធ្វើក្តាស់ភូមិឃុំបញ្ជាក់ឲ្យថាប្រជាពលរដ្ឋពិតជារស់នៅបានដល់ពួកខ្ញុំមករស់នៅកន្លែងនេះនៅអត់បានទេព្រោះថាដីនេះគឺជាដីខេត្តមណ្ឌលគិរីដល់រស់នៅខេត្តមណ្ឌលគិរីពួកខ្ញុំស្ដាយដីដោយសារយើងជាប្រជាពលរដ្ឋខ្វះខាតខំស៊ីឈ្នួលគេឆំចងការគេយកលុយមកទិញដីនេះមិនបាននៅមិនបានអញ្ចឹងធ្វើលិខិតផ្លាស់ទីលំនៅទៅនៅខេត្តមណ្ឌលគិរីស្រុកកែវសីមាឃុំស្រែឈូកខ្ញុំមករស់នៅកន្លែងហ្នឹងអញ្ចឹងលោកមេឃុំហ្នឹងក៏អត់ទទួលខ្ញុំទេហើយដេញខ្ញុំរាល់ថ្ងៃដេញលើកទី1ដុតផ្ទះដុតអីពួកខ្ញុំឆែកឯកសារយកអស់ទាំងម៉ូតូចំនួន3គ្រឿងហើយម៉ាស៊ីនកាត់ស្មៅហើយក្បិតបថៅអីសម្ភារៈអីផ្សេងផ្សេងហ្នឹងបាត់បង់អស់ច្រើនបាទហើយដល់លើកទី2នេះគាត់ដល់ខ្ញុំសង់លំនៅឋានតូច3 4ម៉ែត្រហ្នឹងទើបមិនទាន់បាននឹងប្រក់ផងឥឡូវនឹងគាត់មកកាត់ផ្ដួលរំលំរោងនឹងផ្ទះរបស់យើងខ្ញុំទាំងអស់ហើយដំបូងនេះខ្ញុំចង់និយាយអំពីរឿងដីដែលខ្ញុំថាជាដីរបស់ខ្ញុំហ្នឹងដំបូងខ្ញុំមកស៊ីឈ្នួលដកដលងគេនៅតំបន់នេះក៏មានដូចថាបងប្អូនគាត់ទិញនៅក្បែរនោះដែរដីនេះចាអញ្ចឹងទៅខ្ញុំក៏ប្របួលកូនចៅខ្ញុំចងការលុយអង្ការនឹងទៅទិញហើយដីខ្ញុំទិញពីទឹកមេតលោកពូទឹកមេតគាត់អះអាងថាដីនេះមិនអីទេហើយខ្ញុំនឹងក៏សុកចិត្តថាបើតម្លៃនឹងវាសមល្មមនឹងពួកខ្ញុំទិញយកនឹងក៏ខ្ញុំនឹងនាំគ្នាទៅចងលុយអង្ការនឹងមកទិញទៅហើយក៏ធ្វើតាមច្បាប់នឹងតាមឲ្យខាងមេឃុំយើងខាងស្វាយជ្រះនឹងគាត់ធ្វើឲ្យអញ្ចឹងបងចាមិនមែនថាពួកខ្ញុំទៅធ្វើនេះអត់មានសម្បត្តិមានឆ្នាំអីគឺមិនមែនទេគឺពួកខ្ញុំសិតតែមានសម្បត្តិឆ្នាំចេញពីឃុំនឹងអរែងលោកស្មៀនគាត់ធ្វើឲ្យទាំងអស់ចាមានត្រាពីគាត់ទាំងអស់ហើយក៏ខ្ញុំនឹងដាក់សម្បត្តិនឹងមកជាប់ខ្លួននឹងមកធ្វើនឹងដើម្បីថាបើលោកណាមេប៉ោណាគាត់មករករឿងគឺខាងប្រជាជនខ្ញុំនឹងមានច្បាប់ទាំងអស់មានច្បាប់ទាំងអស់ដើម្បីឲ្យគាត់មើលកុំឲ្យគាត់ថាពួកខ្ញុំនឹងរំលោភពំពានដីលើដីរដ្ឋណាមួយអញ្ចឹងទៅក៏គាត់មិនព្រមដែរចាគាត់អត់ព្រមទេក៏គាត់ដេញពួកខ្ញុំនឹងប្រផាប់ប្រភីងទៅនាំគ្នារត់នឹងចោលម៉ូតូនឹង3គ្រឿងនឹងសម្ភារៈដូចជានឹងសបុតស្នាមចេញពីខាងឃុំស្វាយជ្រះនឹងក៏មកលើកទៅដែរនឹងផ្ទះសំបីនឹងក៏ដុតអស់ទៅដល់ឥឡូវនេះពួកខ្ញុំនឹងមកធ្វើទៀតនេះស្រាប់តែគាត់នឹងក៏មានខាងស្រែឈូកនឹងឃុំស្វាយជ្រូកស្រែឈូកនឹងហើយនឹងខាងស្រុកកៅសមានឹងមានមកដេញដុតផ្ទះដុតអីពួកខ្ញុំនឹងអស់ឥឡូវទៀតអញ្ចឹងខ្ញុំចង់ឲ្យសម្ដេចនឹងលោកជំទាវជួយដល់ពួកខាងប្រជាជនខ្ញុំផងពួកខ្ញុំអត់មានអីទៀតទេព្រោះខ្ញុំខំចងការអង្ការហើយសត្វប្រជាពលរដ្ឋខ្វះខាតបើសិនជាថាប្រជាពលរដ្ឋនឹងអ្នកមានក៏មិនអាចមកយកដែរដីវេទនាយ៉ាងនេះខ្ញុំចង់ស្រោចទឹកភ្នែកបងខ្ញុំនិយាយអញ្ចឹងពិបាកណាស់
សម្រាប់ដែលលោកអស់លោកធំធំគាត់មានដីរាប់ពាន់រាប់រយហាត់ហាត់អីក៏មិនមានបញ្ហាចំពោះដែលខ្ញុំជាប្រជាពលរដ្ឋក្រីក្រលំបាកដែលខំឆ្លងខេត្តមួយមកចូលខេត្តមួយដើម្បីគ្រាន់តែទិញដីចំនួនតែ5ហាត់ដើម្បីបង្កបង្កើតផលចិញ្ចឹមកូនតោះតើអនាគតហេតុអីក៏គាត់មិនឲ្យខ្ញុំខំផ្លាស់ទីលំនៅតាមច្បាប់ដើម្បីទៅឲ្យខាងឃុំស្រែឈូកខាងឃុំស្រែឈូកគាត់អត់ទទួលអញ្ចឹងទៀតពួកខ្ញុំយកឯកសារនេះឡើងទៅដល់ខាងស្រុកកែវសីមាខាងលោកកែវសីមាហ្នឹងគាត់អត់មានទទួលទៀតអញ្ចឹងខ្ញុំចង់សួរថាដីនេះតើដីយ៉ាងម៉េចព្រោះខ្ញុំជាប្រជាពលរដ្ឋនេះមិនដឹងអីទេដឹងតែថាគេណាក់ទិញក្បែរខ្ញុំគេទិញមុនណាគេធ្វើកើតគេបង្កបង្កើតផលកើតគេដាំដំណាំកើតចុះចំណាយតែដីមួយអំឡុកត្រឹមតែប្រមាណ1000ម៉ែត្រប៉ុណ្ណឹងហេតុអីក៏ចាស1000ហិកតាប៉ុណ្ណឹងហេតុអីក៏គាត់មិនឲ្យពួកខ្ញុំជាពិសេសខ្ញុំតំណាងឲ្យប្រជាពលរដ្ឋនៅក្នុង200គ្រួសារនេះដែលក្នុងដី1000ហិកនេះកាលពីដើមឡើយខ្ញុំមកនេះខ្ញុំមិនដឹងថាដីនេះជាដីរបស់អ្នកណាទេត្រាប់តែលោកទឹកសមេតនឹងគាត់ថាដីនេះគឺជាដីប្រជាពលរដ្ឋខ្មែរយើងទេមិនមែនដីចាមមិនមែនដីវៀតណាមឬដីអ្នកណាទេគេចិត្តគ្នានេះគេអាចបង្កបង្កើនផលបានហើយគេមានដំណាំដាំដុះដូចជាស្វាយចន្ទីដូចជាស្វាយជូរដូចជាដំឡូងដូចជាសណ្ដែកល្ងស្រូវអ្វីអ្វីបានទាំងអស់ចំណែកតែខ្ញុំនេះសុំដីសុំទិញដីគេនេះបានហើយប៉ុន្តែខ្ញុំធ្វើមិនបានរហូតតាំងពីឆ្នាំ2010រហូតទៅដល់ឥឡូវនេះខ្ញុំធ្វើហើយគេដុតផ្ទះចោលខ្ញុំដាំដំណាំហើយគេដុតចោលពេលដែលខ្ញុំធ្វើបានអស់ហើយគេបែរជាបំផ្លាញខ្ញុំអស់ខ្ញុំមិនដឹងថាទៅពឹងទីណាឲ្យបានសេចក្តីសុខទេដូច្នេះសូមឲ្យសម្ដេចឯកឧត្តមជួយខ្ញុំផងពេលដែលខ្ញុំទិញនេះហើយបាទក្តាស់ស្នាមនេះហើយបាទបាទបាទបន្តឲ្យប្រិយមិត្តយើងមើលបាទហើយពេលដែលខ្ញុំទិញនេះហើយគេទម្រាំតែគេបោះត្រាឲ្យខ្ញុំថាមិនឲ្យលួយគេដែរបាទបាទបាទក៏ប៉ុន្តែខ្ញុំឃើញត្រានេះបាទឆ្នាំមេដីនេះបាទឆ្នាំត្រាអស់នេះសិតតែឈ្មោះគេអ្នកមានតញ្ញាធោអ្នកមានសមត្ថកិច្ចការពារយើងបាទបាទហើយចុះហេតុអីបានការពារខ្ញុំមិនបានខ្ញុំស្ដាយណាស់បើសិនជាដឹងអញ្ចឹងបោកប្រាស់ខ្ញុំយ៉ាងខ្ញុំមិនមកទេខ្ញុំស្ដាយជីលួយខ្ញុំណាស់រកបានតិចទូចចំកូនមិនទាន់រស់ផងយកមកចំគេទៀតហេតុអីអញ្ចឹងបងប្អូនទាំងអស់ទោះបីជាខ្ញុំនិយាយខុសត្រូវយ៉ាងណាយ៉ាងណាសូមមេត្តាអភ័យទោសខ្ញុំការទុកមិនសុខចិត្តចំពោះណាដីធ្លីសម្រាប់បើខ្ញុំនេះ5ហិកតានេះបាទខ្ញុំបានធ្វើបានសង់លំនៅគេមកដុតបំផ្លាញហើយអញ្ចឹងហើយខ្ញុំធ្វើអីកើតតទៅទៀតអញ្ចឹងសូមឲ្យប្រមុខរាជរដ្ឋាភិបាលមេត្តាជួយដោះស្រាយឲ្យខ្ញុំបាទផងបើមិនអញ្ចឹងទេខ្ញុំជាខ្មែរនេះឲ្យទៅនៅជ្រកកង់កន្លែងណាបាទអញ្ចឹងខ្ញុំអត់មានសំណងពោអីច្រើនទេសូមឲ្យចំណាច់ជួយបាទនៅប្រជាជន200គ្រួសារនេះផងបាទសូមអរគុណព្រោះខ្ញុំត្រីក្រណាស់គ្មានមានទីជំរកទេមានទីជំរកប៉ុន្តែតិចតួចមិនអាចចិញ្ចឹមជីវិតបានទេបាទអញ្ចឹងខ្ញុំសូមសមត្ថកិច្ចគាត់គម្រាមថាបើសិនតែចូលធ្វើទៀតគាត់ចាប់ម្នាក់បាន3000ម្នាក់ក្នុងតម្លៃ3000ហើយតែចាប់បានម្នាក់យក3000ម្នាក់ណាគម្រាមខាងប៉ូលីសខាងប៉ូលីសបាទឈ្មោះអីឈ្មោះអីឈ្មោះអីសូមតែឈ្មោះបានទេតាប្រែកតាប្រែកតាប្រែកជាជនដូចគ្នាបាទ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 នឹងគ្រប់ក្រសួងជាន់ថ្នាក់និងមន្ត្រីរាជការនិងសម្ដេចយាយសម្ដេចតាសូមឲ្យរកជួយរកយុតិធធដល់ប្រជាពលរដ្ឋដែលខ្វះខាតផងព្រោះកូនចៅកំពុងតែរំបាកវេទនាហើយគ្មានដីគ្មានធ្លីអត់មានលុយមានកាក់ដល់ស៊ីឈ្នួលគេនឹងឥឡូវមានការពាក់ព័ន្ធសូមសម្ដេចយាយសម្ដេចតានិងសម្ដេចដាច់ជូនសូមជួយរកយុតិធធឲ្យកូនចៅផងបាទបាទអរគុណបាទខ្ញុំសូមថ្លែងអំណរគុណនិងសូមជម្រាបសួរដល់សម្ដេចយាយសម្ដេចតានិងសម្ដេចហ៊ុនសែននិងដល់ក្រុមគ្រួសារទាំងអស់សូមឲ្យលោកជួយដល់ខ្ញុំផងព្រោះខ្ញុំមកនេះមិនមែនតែខ្ញុំទឹកមាត់កាប់ទន្ទ្រានរស់រានដីដែលជាជំរកសត្វឬក៏ជាដីប៉ះពាល់អ្នកណាទេដីនេះខ្ញុំក្រុមប្រជាពលរដ្ឋទាំងអស់គ្នានេះទិញលោកទឹកសមេត
ដល់ខ្ញុំមករស់នៅកន្លែងនេះលោកទឹកសមេតបានឲ្យធ្វើក្តាស់ភូមិឃុំបញ្ជាក់ឲ្យថាប្រជាពលរដ្ឋពិតជារស់នៅបានដល់ពួកខ្ញុំមករស់នៅកន្លែងនេះនៅអត់បានទេព្រោះថាដីបាទអលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយប្រជាពលរដ្ឋដែលទូទៅអនឡាញ TNM ទៅផ្ដិតនឹងរូបភាពជាក់ស្ដែងដែលប្រជាពលរដ្ឋរងគ្រោះនៅលើទឹកដីនោះហើយខ្ញុំនឹងចុះទៅម្ដងទៀតជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនជម្រាបជូនទៅដល់ប្រជាជនដែលឲ្យបានជ្រាបបើប្រជាជននៅទីនោះបានជ្រាបហើយខ្ញុំនឹងមានឱកាសនឹងទូលថ្វាយព្រះអង្គយាងព្រះអង្គសួរសុខទុក្ខប្រជាពលរដ្ឋដែលប្រជាពលរដ្ឋរងទុក្ខវេទនាទិញដីពីគេហើយបែរជាអាញាធរមិនទទួលស្គាល់ទៅវិញអញ្ចឹងយ៉ាងណានោះគាត់ឆ្ងល់ដែរគាត់ថាដីនៅក្នុងព្រំហ្នឹងគឺក្នុងព្រំជាមួយនឹងដីពួកជនជាតិចាមនៅទៀតជនជាតិចាមនៅចិត្តព្រំគ្នាហ្នឹងហេតុអីបានគេដាំដុះបានហេតុអីបានពួកគាត់ដាំដុះបានគាត់មានឯកសារដែរហ្នឹងទី1ហើយទី2អារឿងចាប់គ្នាសន្លប់យកលុយ3000ដុល្លារនេះណាតាមអីតាផេកតាតាផេកណានោះអញ្ចឹងកុំឲ្យមានវប្បធម៌នេះមន្ត្រីបែបនេះគឺមន្ត្រីគេហៅថាមន្ត្រីក្រមលពៅមន្ត្រីលេងលឹមដោយប្រសាសន៍សម្ដេចតេជោលោកមានប្រសាសន៍ច្បាស់ណាស់អញ្ចឹងបច្ចេកទេសសូមឲ្យចាក់ប្រសាសន៍សម្ដេចតេជោទាំងពីរសូមអញ្ជើញមន្ត្រីលេងលឹមតែងតែរត់ទៅគៀកកន្លែងណាដែលមានសិទ្ធិតែងតាំងអាហ្នឹងមន្ត្រីលេងលឹមបើអញ្ចឹងដើម្បីកុំឲ្យមានមន្ត្រីលេងលឹមរត់ទៅគៀកនៅនេះរត់ទៅគៀកនោះវិធីតែមួយគត់ប្រធានក្រុមប្រឹក្សានិងអភិបាលនៅជាមួយគ្នាលើការតែងតាំងមន្ត្រីអាហ្នឹងបានអត់មានការបែងចែកកម្លាំងទៅប្រមូលព្រមអត់មានមន្ត្រីលេងលើបើមិនអញ្ចឹងចវាយខេតចេះតែមានសិទ្ធិព្រោះប្រធានក្រុមប្រឹក្សាអត់មានសិទ្ធិសញ្ញាតែងតាំងទេមានតែអភិបាលដល់អញ្ចឹងទេអាមន្ត្រីលេងទៅវាទៅជាមួយអភិបាលអភិបាលចេះទៅអត់ទេណាពេញទឹកពេញដីទាំងអស់កើតទៅជាជំងឺបែកបាក់កើតទៅជាជំងឺបែកបាក់អាហ្នឹងត្រូវចាំអាកន្លែងហ្នឹងត្រូវចាំរយឬប្រមាណពាន់អេតាឲ្យវិជ្ជាជនទៅព្រោះមានតន់ដាំដុះឯណាអ្នកវិនិយោគគូអាឡៃតើមើលមកខាងណេះជួយខេតនៅកណេះសោះអាឡើលោកអីធ្វើខ្ញុំគាំទ្រណាគូចុះតែស្ដាប់បានទេមាញ់មើលលំមធ្វើមើលមកអត់ព្រមធ្វើអត់ព្រមដោះអូយបដោយមនុស្សមកអំពេញមកដល់អំពេញអត់មាននរណាដោះទៀតអូយហើយមិនដោះហើយនាយករដ្ឋមន្ត្រីក៏មិនដឹងទៅទៀតអើវាអញ្ចឹងមិនខ្វះទេបើតាមខ្ញុំដឹងកន្លែងខ្លះអ្នកវិនិយោគគាត់តន់បានធ្វើអីសោះតែវាប៉ះពាល់ដីរបស់ប្រជាពលរដ្ឋខ្ញុំសូមបញ្ជាក់អតិភិបផ្ដល់ជូនប្រជាពលរដ្ឋបើប្រជាពលរដ្ឋគាត់ដាំដុះនៅហ្នឹងគាត់នេះហ្នឹងបើសិនជាគាត់ទៅនឹងទៅស្នាក់នៅបានពីរយប់គាត់ទៀតអាហ្នឹងយើងមានហេតុផលដើម្បីនឹងគ្រប់គ្រងបើមិនអញ្ចឹងសូមបីសួនស្វាមុខវាំងក៏គាត់មកយកដែរគាត់មកដេកពីរយប់ហើយសង្គមថាអាមេរិកក៏មិនគ្រប់គ្រងអ្នកមកនៅមុខវាំងទេនៅតាមសួនស្វានានាឲ្យថាជាដីរបស់រដ្ឋទេហើយខ្ញុំមិនមែនធ្វើផ្កប់ចិត្តរបស់អ្នកណាមួយទេផ្កប់ចិត្តប្រជាពលរដ្ឋអញ្ចឹងសូមមើលឲ្យវាច្បាស់នេះមើលហើយស្រួលបំផុតអាហ្នឹងជាដីរដ្ឋដីដែលយើងប្រគល់ឲ្យគេវិនិយោគដោយមិនតន់មានការដាំដុះអីសោះអាហ្នឹងក៏វាជាដីរដ្ឋដែរដល់យកមកប្រគល់ឲ្យប្រជាពលរដ្ឋទៅ
អូយហើយអ្នកវិនិយោគតើអ្នកវិនិយោគមិនសុបាយអើមិនសុបាយក៏អញ្ជើញចេញទៅសល់ដីនឹងទៀតសម្រាប់ចែកទៀតលោកលោកស្រីនាងកញ្ញាបានជ្រាបប្រសាសន៍ប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនប្រជានិចនយោរដ្ឋមន្ត្រីនៃប្រជានិចកម្ពុជាសម្ដេចបានចេញយ៉ាងម៉ឺងម៉ាក់ចំពោះមន្ត្រីលេងលឹមចំពោះបុគ្គលដែលធ្វើបាបរាជចំពោះបុគ្គលណាដែលធ្វើជាគេហៅថាមន្ត្រីក្រពើនោះបាទមិនចឹងមន្ត្រីជើង10ទៀតបាទមន្ត្រីជើង10ទៀតអញ្ចឹងខ្ញុំសូមគាំទ្រខ្ញុំសូមគាំទ្រទៅចំពោះអភិក្រមទាំង5របស់សម្ដេចបាទអភិក្រមរបស់សម្ដេចគឺមួយទឹកបាទដោះក្អែលជាបាលជាបាលវះកាត់បាទដូចបាត់មួយទៀតឯងបាត់មួយបាត់មួយអីចូលកញ្ចក់នឹងចូលកញ្ចក់ចូលកញ្ចក់ខាត់បាយខាត់បាយចាំចាំចូលចូលកញ្ចក់ខ្លួនឯងវាឆ្លងណែមើលមែនតើសម្ដេចពុកលោកមានប្រសាសន៍គឺបញ្ជាឲ្យអភិបាលខេត្តជួយមើលថ្នាក់ក្រោមដូចជាថ្នាក់ស្រុកគឺអនុវត្តគោលការណ៍របស់សម្ដេចដែលលោកមានប្រសាសន៍ថាអ្វីដែលជាប្រវត្តិទៅនៅដាំដុះអើកន្លែងក្រុមហ៊ុនសម្បទានក៏ដោយប៉ុន្តែបើក្រុមហ៊ុនមិនទាន់ធ្វើគឺយើងខ្វៀលជូនពួកគាត់ទៅដើម្បីឲ្យគាត់ដាំដុះអាស្រ័យផលពោះព្យាបរដ្ឋភិកច្រើនដែលនៅទីនោះគឺជាអ្នកក្រដូចតែខ្ញុំដូចតែនឹងបាទអញ្ចឹងគឺវេទនាណាស់ខ្ញុំចង់ទៅដល់ទីនោះផ្ទាល់តែម្ដងប្រិយមិត្តជនហើយមួយទៀតនៅកន្លែងនោះគឺសម្បូរទៅដោយក្រុមហ៊ុនចិនពេញប្រៃទាំងអស់សិតតែចិនបាទបាទអភិវឌ្ឍអភិវឌ្ឍអភិវឌ្ឍគោះថ្មដឹកថ្មទាំងផ្ទាំងទាំងផ្ទាំងចូលរោងចក្រដើម្បីធ្វើជាថ្មម៉ាត់ដឹកចេញទៅក្រៅយកចេញទៅក្រៅប្រទេសបាទអញ្ចឹងអ្វីដែលជាបរិវត្តដែលគាត់អត់200កោសានោះសូមឲ្យលោកអភិបាលស្រុកកែវសីមាលោកធ្វើវេទិកាសាធារណៈដើម្បីឲ្យដឹងពីទុកកង្វល់របស់ពួកគាត់ទាំង200កោសានោះបាទពួកគាត់ដែលជួបលោកអភិបាលលើកមុននោះអត់មានឲ្យនិយាយអីទាំងអស់បាទគឺជាគោលការណ៍របស់ដីក្រុមហ៊ុនក្រុមហ៊ុនសម្បទានហើយជាង10ឆ្នាំមកហើយបាទបាទចុះក្រុមហ៊ុនមិនធ្វើអីផងហ្នឹងមិនឲ្យប្រជាពលរដ្ឋក៏ដាំចេកដាំចន្ទទីដាំដំណាំកសិកម្មដើម្បីអាស្រ័យផលនៅទីនោះផងអញ្ចឹងអ្វីដែលធីនអំសាយថ្ងៃនេះសង្ឃឹមថាអៃដាំស្វាយចំអៀងអភិបាលខេត្តមណ្ឌលគិរីលោកនឹងបានឃើញនឹងបានមើលហើយនឹងបានស្ដាប់នៅអនុសាសន៍របស់សម្ដេចពុកដែលលោកមានប្រសាសន៍ច្បាស់ណាស់សូមឲ្យអភិបាលខេត្តចំណាត់ការទៅលើរឿងហ្នឹងបាទបាទឥឡូវចំពោះអ្នកសារព័ត៌មានបានត្រឹមតែសំណពរទៅដល់សំណពរទៅដល់ប្រមុខរាជរដ្ឋាភិបាលជាពិសេសជាវាយខេត្តជាវាយស្រុកមេត្តាជួយចុះអន្តរាគមទៅលើរឿងហ្នឹងផងកុំតែអនុវត្តទៅលើប្រជាពលរដ្ឋស្លូតត្រង់ឥឡូវខ្ញុំចុះទៅនេះគាត់ហ៊ាននិយាយដោយសារគាត់គិតថាយើងជាអ្នកសារព័ត៌មានហើយខ្ញុំជាអ្នកសារព័ត៌មានមិនមែនជាមន្ត្រីទេត្រឹមតែយកព័ត៌មានទេហើយខ្ញុំក៏មិនរកភាពយុត្តិធម៌ឲ្យគាត់ដែរបានត្រឹមតែផ្សាយភាពយុត្តិធម៌ទៅលើមន្ត្រីសាលាស្រុកកៅសីមាទេឥឡូវលោកច្បាយស្រុករដ្ឋបាលស្រុកបានចេញលិខិតបដិសេធអ្វីដែលទូទួលអនឡាញធានឹងផ្សាយពីកន្លងទៅឥឡូវប្រជាពលរដ្ឋបោកដល់ស៊ីតយោទៀតឥឡូវគាត់និយាយម្ដងកាមុនខ្ញុំនិយាយបាទឥឡូវគាត់និយាយម្ដងឥឡូវជាមើលច្បាយស្រុកគាត់គិតយ៉ាងម៉េចបាទយើងមានត្រឹមតែសំណពរសំណពរឲ្យសំណពរទៀតថាបើធ្វើវេទិកាសាធារណៈចំពោះប្រជាជន200គ្រួសារនឹងខ្ញុំគ្រប់ត្រខ្ញុំចំណាយពេលទៅមកបាទណាបាទគ្រប់ត្រខ្ញុំចំណាយពេលចំពោះចំណាត់ការនឹងឲ្យវិញហេតុពេកបាទដូចសម្ដេចលោកមានប្រសាសន៍អញ្ចឹងអីក៏ចង់បានដីហួសបាទចង់បានដីហួសដីម៉ែឲ្យលោកឯងណាណាយើងឲ្យចែកឲ្យប្រជាពលរដ្ឋនៅទៅធ្វើស្រែផលទៅតែគាត់មើលគាត់តាំងពី2000ប្រហែល2010បាទ2010បាទឥឡូវ2 10ឆ្នាំហើយ2020 10ឆ្នាំ10ឆ្នាំហើយគិតទៅឥឡូវ10ឆ្នាំហើយហើយដីតនេតាសម្ដេចមានប្រសាសន៍តាបើកលែងក្រុមហ៊ុនវិនិយោគនឹងវាមិនទៅដាំដុះវាមិនវិនិយោគអីទៅយកឲ្យប្រជាជនវិញទៅបាទអរិបើ
ប្រមុខរាជរដ្ឋាភិបាលគាត់មានប្រសាសន៍អញ្ចឹងមិនអញ្ចឹងបាទអញ្ចឹងជុំវិញរឿងនេះសង្ឃឹមថាលោកច្បាយស្រុកលោកច្បាយខេតហើយក៏មួយទៀតសូមសំណូមពរលោកមន្ត្រី PM សុមនីយ៉ងសុមនីយ៉ងសុមនីខ្ញុំអត់ដឹងអ្នកណាជាមេអ្នកណាទេបាទខ្ញុំនិយាយនេះមិនមែនគណៈបពប្រឆាំងទេហើយគណៈបពប្រឆាំងក៏អត់មានដែរឥឡូវខ្ញុំនិយាយត្រឹមតែព័ត៌មានហើយរឿងមន្ត្រី PM នេះមួយម៉ាត់ណាក្រៃសិតតាចំណាញ់ហេតុផលគណៈបពប្រឆាំងជួបបើយើងធ្វើឲ្យវាត្រឹមត្រូវទៅវាមិនអ្នកសារព័ត៌មានត្រឹមតែនិយាយតាមានតែប្រឆាំងគណៈបពឯណាបើលឺថាប្រជាជនបាញ់3គ្រាប់ឥឡូវសួរថាប្រជាជនមិនរត់ចោលផ្ទះដល់រត់ចោលផ្ទះនាំគ្នាកាត់អីកាត់ជើងតាងកាត់អីបដួលផ្ទះគាត់ឲ្យអស់ខ្លះនឹងលឺថាដុតផ្ទះគាត់ចោលបំផ្លាញទ្រព្យសម្បត្តិរបស់គាត់ដូចជាប្លង់ដីប្លង់អីគាត់ទិញឥឡូវអស់តាញៀនបានពីជាតិតែចោលអស់លេងឆែកលេងបាទអញ្ចឹងយមរាជរឈ្មោះអត់ឃើញបានតាសៀនបានហើយនឹងដឹកនាំដោយលោកយ៉ងសុមនីនឹងទៅកំតិចឆ្នាំងចានដូចជាសម្ភារៈអីមួយចំនួនយ៉ាងហោចណាស់មានម៉ូតូកលេថងទៀតដែលយករបស់ជាប្រវត្តិទៅម៉ូតូចំនួនដូចជា3គ្រឿងហើយចុះអនុវត្តច្បាប់ពេលយប់បាទពេលយប់បាទនៅស្រួលបាទហើយគ្នារត់ទៅណាហើយគាត់អាងកំភ្លើងបាទហើយគេអាងកំភ្លើងគេអាញាធរគេមានកំភ្លើងកាន់ជាប្រវត្តិជនមានអីកាន់មានអីកាន់មានតែកាក់មានតែកាក់កាក់បាទឥឡូវបាច់និយាយឥឡូវបាទឆ្លេះរឿងនឹងសិនឆ្លេះរឿងនឹងសិនរឿងនឹងយើងត្រូវតែទៅទៀតតែមើលទៀតទៅចាំមើលតើច្បាយស្រុកកៅសីមានឹងគាត់ធ្វើវេទិកាសាធារណៈឲ្យប្រជាជននឹងអត់ប្រជាជនបានប្រាប់ហើយបាទធ្វើវេទិកាសាធារណៈឲ្យបានត្រឹមត្រូវគាត់ទទួលស្គាល់សំខាន់គាត់ថាទិញដីពីគេមានអាជ្ញាប័ណ្ណមានភូមិឃុំគេទទួលស្គាល់ចុះបើមានភូមិឃុំគេទទួលស្គាល់ឲ្យអ្នកណាទទួលស្គាល់ទៀតខ្ញុំសួរតែប៉ុណ្ណឹងយ៉ាងសញ្ញានឹងដៃលុបបាតជើងឲ្យលុបមេជើងឯងនិយាយអញ្ចឹងចុះអូហេតុពេក